បាទបងប្អូនសួស្តីថ្ងៃនេះខ្ញុំចង់មកបង្ហាញអំពីដើមលម៉ើមួយទៀតដែលយើងទើបតែយកមកដែរហើយយើងដាំហើយវារៀងអត់សូវល្អដូចគេណាវារៀងអន់អញ្ចឹងថាតើយើងចាំមើលវាតើតាមដានស្ថានភាពវាតើវាអាចរស់ល្អទៀតទេឬក៏វាត្រូវចប់ជីវិតនៅពេលនេះហើយបាទអញ្ចឹងយើងអាចទៅតាមដានដល់គ្នាបាទបាទបងប្អូននេះគឺលម៉ើហ្នឹងហើយ លម៉ើនេះយើងទិញមកដំណើរគេដែរប៉ុន្តែវាអត់ល្អទេយកមកងាប់ធៀងអស់ហើយងាប់ដើមនេះដោយសារយើងយើងដាក់វាក្នុងលូណាបងប្អូនដាក់វាក្នុងលូមិនដឹងថាមកពីយ៉ាងម៉េចបានវាអន់អញ្ចឹងនេះវាងាប់ហើយអានេះក៏វាងាប់ធៀងដែរវាអត់នេះទេធៀងនេះដូចចង់ងាប់ហើយយើងរៀងភ័យដែរថាតើវាងាប់ព្រោះដើមថ្លៃហ៎បងប្អូន នេះជាប្រភេទដើមលម៉ើជីលីកាអញ្ចឹងយើងស្ដាយវាហើយចាំមើលយើងថែបន្តទៀតតើវារស់ឬក៏មិនរស់នេះវាចង់ងាប់ហើយស្លឹកបាទហើយបងប្អូនឲ្យយោបល់មើលថាតើវារស់ឬក៏ងាប់បាទអានេះអានេះរៀងស្រស់បន្តិចប៉ុន្តែឃើញលោវានៅចុងអត់ទាន់ស្វិតណាយើងអត់ទាន់ដឹងទេបាទតែមេឃខាងខាងចាប់ដើមហើយយើងដាំបាន2សប្តាហ៍ហើយបាទដាំបាន2សប្តាហ៍ហើយ យើងដាំដូចដើមចុងខែចុងខែចុង3សប្តាហ៍ហើយបាទចុងខែ5ឥឡូវជាងពាក់កណ្ដាលខែ6ហើយបាទនេះអញ្ចឹងវាសពូនវាអត់នេះទេងាប់ហើយធៀបខាងខាងងាប់អញ្ចឹងនឹងថាវារស់រស់ប៉ុន្តែខ្ញុំគិតថាប្រហែលជាវារស់លូនេះខ្ញុំដាក់ដោយសារខ្ញុំប្រើនៅបាតពាក់កណ្ដាលលូត្រឹមនេះត្រឹមនេះខ្ញុំប្រើដើមចេកខ្ញុំកាប់ដើមចេកដាក់ក្នុងច្រើនហើយបាទខ្ញុំចាក់ដីពីលើចាក់ដីពីលើហើយខ្ញុំចាក់ប្រភេទជីកប៉ុសដាក់ជីកប៉ុសជីកប៉ុសគោកណាខ្ញុំផលិតខ្លួនឯងហ្នឹងបន្ទាប់មកទៀតខ្ញុំដាក់ដីម្សាទៀតនិងខ្ញុំដាក់អង្កាមថែថែមជីពីលើតិចទៀតជីកប៉ុសពីលើតិចទៀតប៉ុន្តែវាអត់អត់សូវល្អទៅជារៀងយកមកស្អន់ជាងគេនោះដើមនោះដើមណាវាដែរនេះដើមនេះប៉ុន្តែគេអត់អីទេបាទគេខៀវធម្មតាគេល្អដូចអត់មានប្រែប្រួលអីទេហើយដើមផ្សេងទៀតខ្ញុំដាំទន្ទិញវគ្គនេះ5ដើមបាទ5ដើមគឺមានតែវានឹងហើយរៀង យ៉ាប់ជាងគេបាទអានេះយ៉ាប់ជាងគេទិញហើយវារៀងសពូនវារៀងអត់ល្អណាបាទហើយប្រហែលជាមកពីដើមចេកនៅក្នុងវាលួយទៅវាជីខ្លាំងពេកឬក៏មិនបានវាប្រែប្រួលអញ្ចឹងបាទវាប្រែប្រួលខ្លាំងអានេះជាបទពិសោធន៍ដែរបាទហើយយើងស្ដាយបើសិនជាមានបញ្ហាស្ដាយដោយសារយើងយកពីខាងយកពីឆ្ងាយពីក្រៅមកបរទេសមកប្រទេសផ្សេងមកហើយយើងខំយកមកហើយបើវាអត់រស់ទៀតស្ដាយឲ្យថ្លៃបាទដើមថ្លៃអញ្ចឹងយើងតើយើងថែវាហើយខ្ញុំតែខ្ញុំសង្ឃឹមថាវារស់ពីព្រោះខ្ញុំនឹងព្យាយាមថែវាឲ្យល្អយើងស្រោចអាសាស្រោចទឹកវាដើម្បីបើសិនជាវាមានជាតិជាតិប្រៃនៅខាងក្រោមយើងប៉នេះវាអូមុខទៀតខ្ញុំដាក់អំបិលប្រហែលជាអាចដាក់មកពីអំបិលដែរខ្ញុំដាក់អំបិលខាងក្រោមអំបិលជាមួយដើមចេកដាក់អំបិលហើយប៉ុន្តែខ្ញុំគិតថាវាហូរពេលខ្ញុំស្រោចទឹកវាហូរទៅអស់ហើយអំបិលខ្ញុំដាក់ដើម្បីឲ្យទី1កុំឲ្យមានអឺប្រភេទអានេះស៊ីគុលអូស៊ីដើមបាទអឺវាវាភាគច្រើនដូចដូងហ្នឹងវាស៊ីអញ្ចឹងយើងដាក់នេះអំបិលដែរបាតទ្រាប់បាតកុំឲ្យវាស៊ីអញ្ចឹងដើម្បីការពារវាណាប៉ុន្តែឥឡូវហ្នឹងវាយើងឃើញវាថាវាអឺខាងខាងវាងាប់ស្លឹកខ្លះហើយប៉ុន្តែនៅចាប់ផ្ដើមពីអានេះមកដូចរៀងនៅស្រស់ទេបាទនៅស្រស់តែនេះនេះនឹងស្រស់ដែរតែចាំមើលវាសិនបាទព្រោះស្លឹកវាគេយកមកដំណើរគ្នានេះស្លឹកមួយនេះគេរិចអស់ហើយវាគេមកអញ្ចឹងដែរគេរិចអស់ហើយតែវាអត់រិចទេវានៅនៅប៉ុណ្្នឹងដដែលអញ្ចឹងបានថាវាមិនទាន់ប្រែប្រួលអីណាទេបាទអញ្ចឹងស្លឹកគេផ្សេងដើមផ្សេងទៀតគេប្រែប្រួលហើយគេរិចហើយគេគេគេលាបាទគេលាហើយខ្ញុំទៅមើលឲ្យមើលស្លឹកព្រោះយកមកអាស្លឹកមួយហ្នឹងយើងចំណាំចំណាំដូចគ្នាបាទនេះអានេះគេវារៀងរៀងលាបាទរៀងលាច្រើននេះ ដាំពីរហ្នឹងដាំណាគ្នាថ្ងៃណាថ្ងៃតែមួយទេបាទហើយស្លឹកនេះវាលានេះវាវាលាលាបានច្រើនណាបាទបាទនោះអត់ទេក្តោបក្តោបហើយដើមផ្សេងទៀតគេលាអស់ហើយប៉ុន្តែពីរដើមហ្នឹងវាដាំអន់ជាងគេប៉ុន្តែគាត់មួយនេះក៏វាអីដែរអីអីតែមួយខាងនោះទេបាទនឹងលូទេលូនេះខ្ញុំដាក់ខ្ញុំដាក់លូដោយសារវានៅក្នុងកលុកក៏មុនខ្ញុំចំដាក់ចំខ្យងហ្នឹងដល់ពេលខ្ញុំដោះខ្យងចេញវាដោយសារអាងវាជ្រាបទឹកអឺអញ្ចឹងយើងក៏ឆ្នៃវាទៅជាដាំអញ្ចឹងវិញដាក់លូបាទដាក់លូវិញដើម្បីយើងត្រូវលុបដីលុបអីវាអាចនៅយើងមានលូស្រាប់ទប់ហើយហើយយើងដាំបានប្រហាក់ប្រហែលកម្ពស់ប្រហែលគេដែរអញ្ចឹងណាបាទហ្នឹងហើយអរគុណច្រើនហើយចាំមើលចាំជួយតាមដានឬក៏ជួយផ្ដល់យោបល់បើបងប្អូនមានបទពិសោធន៍បន្ថែមអាចជួយផ្ដល់យោបល់ហើយតើវារស់ឬក៏វាយ៉ាងប្រែប្រួលទៅយ៉ាងណាប៉ុន្តែប្រហែលជាខ្ញុំនឹងព្យាយាមថែវាឲ្យរស់បាទអរគុណច្រើន។